សាប្រមាណបងប្អូនដល់គ្នាមកគ្រឿងទៀតហើយជាមួយនឹងរថយន្ត Toyota Land Cruiser ដែលយើងតបតកាត់បានថ្មីថ្មីតែម្ដងបងប្អូនអើយគឺនៅរលោងខ្លាំងមែនតើពាក់ព័ន្ធទៅនឹង logo ពាក់ព័ន្ធទៅនឹងប៉ាណាអីផ្សេងផ្សេងបងប្អូនគឺនៅថ្មីនៅស្អាតហើយ interior ខាងក្នុងគឺគេធ្វើមកប្រភេទពណ៌ខ្មៅលាយជាមួយនឹងប្រភេទពណ៌សស្អាតខ្លាំងមែនតើហើយពាក់ព័ន្ធទៅនឹង touch screen ពាក់ព័ន្ធទៅនឹងកន្លែងបញ្ជា option អីគឺស្អាតខ្លាំងមែនតើហើយ option គឺ full តែម្ដងបងប្អូនដល់គ្នាហើយកន្លែងនេះគឺកន្លែងដែលម៉ែបងប្អូនអាចដាក់អីវ៉ាន់ហើយចំពោះស្បែកពុកស្បែកកៅអីគេគឺតុនរលោងតែម្ដងហើយរចនាឡើងប្លែកស្អាតមែនតើមកកលេចមកមើលដៃទ្វារគេវិញគឺគេបន្ថែមមកជាមួយនឹងប្រភេទឈើបងប្អូនឈើនឹងគឺឈើរលោងតែម្ដងហើយសំខាន់ផ្នែកខាងក្រោយកៅអីក៏ពាក់មកជាមួយនឹងកន្លែងដែលបងអាចសេរីម៉ាស៊ីនត្រជាក់សេរី option នៅនឹងផ្ទាល់ផងដែរហើយពាក់មកជាមួយនឹង DVD មកគូសម្រាប់បងប្អូនអាចភ្ជាប់ connect ស្ដាប់ចម្រៀងឬមួយក៏ឲ្យកូនកូនមើល YouTube បានទៀតពុកម៉ែបងប្អូនអរគ្នាហើយចំពោះរថយន្តមួយគ្រឿងនេះបងប្អូនឃើញអញ្ចឹងកុំច្រឡំថាថ្លៃណាបងប្អូនទាំងអស់គ្នាតម្លៃសមរម្យខ្លាំងមែនតើប៉ុន្តែចំពោះតម្លៃនឹងសុំលាក់បងប្អូនតិចសិនហើយចំពោះរថយន្តមួយគ្រឿងនេះនៅខាងក្រុមហ៊ុនគឺយើងតបតកាត់បានមួយគ្រឿងនឹងទេដែលមានតម្លៃសមរម្យហើយនៅថ្មីនៅស្អាតអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការចង់បានរថយន្ត Land Cruiser មួយគ្រឿងនេះបងប្អូនអាចអញ្ជើញមកមើលបានអរគុណច្រើន។